អូខេជំរាបសួរសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Obixu 7សម្រាប់ថ្ងៃនេះខ្ញុំមានអាវយឺតកក្អមទំតែចូលថ្មីចង់បង្ហាញទៅដល់អ្នកទាំងអស់គ្នាសម្រាប់អ្នកស្រឡាញ់របស់ Brand LN ណា Tradition គឺម៉ាច់តែម្ដងសម្រាប់អាវនេះគឺជាប្រភេទអាវសាច់ mod ដែល Tradition ដែលធ្លាប់ប្រើប្រាស់គឺដឹងហើយទាំងសាច់កណាត់ទាំងគុណភាពទាំងថ្នេរដេគឺស្អាតមែនទែនហើយសាច់វាគឺអត់ស្គាបទេអាវនេះមានរហូតដល់4ពោអាចប្រើប្រាស់បានចាប់ពី kg 5រហូតដល់ kg 90 kg អញ្ចឹងសម្រាប់ Tradition ដែលគាត់ស្រឡាញ់អាចធ្វើការកំងបានហើយអាវនេះក៏អាចពាក់មួយទៅនឹងអាវធំមែនណាគឺស្អាតមែនតើត្រីជនដូចនៅលើខ្លួនខ្ញុំអញ្ចឹងណាអញ្ចឹងបើសិនជាត្រីជនចាប់អារម្មណ៍អាចជាការកំងទិញតាមលេខទូរស័ព្ទ0165649 39ឬក៏ជួយមកដល់ក្នុងហាង OBQ7 ផ្ទាល់ក៏បានដែរអរគុណច្រើនជម្រាបលាបាយបាយ